គោរពនឹងជំរាបសួរទស្សនិកជនដែលកំពុងទស្សនាវីដេអូឃ្លីបនេះទាំងអស់គ្នាខ្ញុំបាទលីវ៉ាន់អ្នកឯកទេសខាងផលិតផលនេះកថានៅក្នុងខែផងដែរខ្ញុំបាទសូមណែនាំនៅប្រភេទម៉ូទ័របូមទម្លាក់ក្នុងទឹកទាំង3ប្រភេទរបស់នេះកថាតើលោកអ្នកកំពុងតែស្វែងរកម៉ូទ័របូមទម្លាក់ក្នុងទឹកដែលមានគុណភាពខ្ពស់ធន់និងមានការធានាច្បាស់លាស់មែនទេយើងខ្ញុំសូមណែនាំនៅម៉ូទ័របូមទម្លាក់ក្នុងទឹកម៉ាកនេះកថាទាំង3ប្រភេទចំពោះប្រភេទទី1គឺម៉ូទ័របូមទម្លាក់ក្នុងទឹកជម្រៅ10ម៉ែត្រលេខកូដ NCW250 ដែលមានតម្រូវការភ្លើង220ទំហំទយោ25មីលីម៉ែត្រលំហូរទឹក 1.5 ម៉ែត្រគីបក្នុង1ម៉ោងរង្វិលចុងម៉ូទ័រ2850ជុំក្នុង1នាទីដែលមានទម្ងន់7គីឡូក្រាមចំពោះប្រភេទទី2គឺម៉ូទ័របូមទម្លាក់ក្នុងទឹកជម្រៅ20ម៉ែត្រដែលមានលេខកូដ NCW450ដែលមានតម្រូវការភ្លើង220ទំហំទយោ25មីលីម៉ែត្រលំហូរទឹក 1.5 ម៉ែត្រគីបក្នុង1ម៉ោងរង្វិលចុងម៉ូទ័រ2850ជុំក្នុង1នាទីដែលមានទម្ងន់7គីឡូក្រាមចំពោះប្រភេទទី3គឺម៉ូទ័របូមទម្លាក់ក្នុងទឹកជម្រៅ60ម៉ែត្រដែលមានលេខកូដ NCW60M ដែលមានតម្រូវការភ្លើង220លំហូរទឹក3ម៉ែត្រគីបក្នុង1ម៉ោងរង្វិលចុងម៉ូទ័រ2850ជុំក្នុង1នាទីទំហំទយោ25មីលីម៉ែត្រជារួមទាំង3ប្រភេទនេះពិតជាស័ក្តិសមឥតខ្ចោះសម្រាប់ការងារបូមទម្លាក់ក្នុងទឹកគ្រប់ទីកន្លែងតាមតម្រូវការរបស់អស់លោកអ្នកបន្ថែមទៅលើផលិតផលដែលមានគុណភាពខ្ពស់យើងខ្ញុំក៏មានការធានាជូនទៅលើគ្រឿងបន្លាស់រយៈពេល6ខែនិង1ឆ្នាំទៅតាមប្រភេទផលិតផលនិងមានការធានាជូនរយៈពេល3ឆ្នាំទៅលើសេវាកម្មសូមសួររកបានធានាបន្ទាប់ពីការទិញសូមធ្វើការចុច Like Facebook Page Meng Nail Group និង Nikatech Cambodia រួចយកពាក្យ Follow និង See First និង Subscribe Channel YouTube Meng Nail Group និងចុចរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីនិងវីដេអូថ្មីៗអំពីផលិតផល